ជ្រាបសួរលោកគ្រូខ្ញុំបាទជាចិនរងមកពីក្រុម SU 2434ហើយថ្ងៃនេះដែរខ្ញុំមកនិយាយអំពីLecture Note ទី5ដែល Lecture Note ទី5នេះគឺបកស្រាយអំពីការ create ទៅលើ user ក៏ដូចជា group management តែជាដំបូងគឺខ្ញុំនិយាយអំពី user សិនសម្រាប់ការ create user គឺមានពីររបៀបដូចជា user add ក៏ដូចជា add user អញ្ចឹង user add ហើយនិង add user គឺមានភាពខុសគ្នាត្រង់ថា user add យើងប្រើ user add វានឹងទាមទារនៅ requirement មួយចំនួននៅពេលដែលយើងប្រើ command នេះប៉ុន្តែនៅពេលដែលយើងប្រើ add user គឺវាអត់ទាមទារ requirement អីទេគឺនៅពេលដែលយើង add user ភ្លាមគឺវាចូលភ្លាមតែម្ដងឥឡូវនេះខ្ញុំសូមធ្វើការប្រើ add user add user ចន្ទរងអញ្ចឹងសម្រាប់ command ក្នុងការ add user គឺត្រូវការ support user ក្នុងការ add អញ្ចឹងខ្ញុំផ្លេចដាក់ sudo add user ដូចនេះខ្ញុំអាចវាយ password របស់ sudo របស់ខ្ញុំបាននេះគឺជា password នៃ user ថ្មីរបស់ខ្ញុំដាក់ password full name and wrong ដូចនេះក្នុង add user គឺបានបញ្ជាប់ហើយខ្ញុំបាន add ទៅលើ user ចន្ទរងបានហើយអញ្ចឹង comment សម្រាប់ធ្វើការបង្ហាញនៅ user ទាំងអស់ដែលយើងមានគឺយើងប្រើ cat directory etc ក៏ដូចជា directory paswd ដូចនេះវានឹងបង្ហាញនៅ user ទាំងអស់ដែលយើងបានដែលយើងមានហើយនេះគឺជា user មួយដែលខ្ញុំបាន add ចូលបាញ់មិញអញ្ចឹងខ្ញុំប្រើ add user ឥឡូវខ្ញុំប្រើ user add ម្ដង user add ខ្ញុំប្រើ sudo user add ខ្ញុំដាក់ឈ្មោះខ្ញុំចេះតែដាក់ទៅអញ្ចឹងនៅពេលដែលយើងប្រើ user add គឺវា add ចូលតែម្ដងវាអត់មានទាមទារនៅ requirement ឬក៏ឲ្យយើងបន្ថែមនៅអ្វីទេអញ្ចឹងយើងអាចមើលបាននេះគឺ user ដែលខ្ញុំបានបង្កើតដោយប្រើ user add អំបញ្ញមិញគឺវាអត់មាន directory ឬក៏អត់មាននៅ department អីទេដូចនេះបើសិនជាខ្ញុំចង់ add description ទៅឲ្យវាគឺខ្ញុំអាចប្រើនៅគឺខ្ញុំអាចប្រើនៅ option C មួយគឺសម្រាប់ធ្វើការបន្ថែមឬក៏ modify ទៅលើ user មួយនេះអញ្ចឹងខ្ញុំប្រើ sudo user mode /c option C ហើយខ្ញុំដាក់ description ឲ្យវាគឺឥឡូវខ្ញុំចេះតែដាក់ department of IT បន្ទាប់មកគឺខ្ញុំដាក់ទៅលើ user ដែលខ្ញុំអត់បានដាក់ description អំបញ្ញមិញអូខេអញ្ចឹងបើសិនយើងចង់ដឹងថា description ដែលយើងបន្ថែមឲ្យវានឹងបានពិតឬអត់យើងអាចមើលបាននេះគឺវានឹងបន្ថែម department of IT បន្ទាប់មកក៏យើងអាចធ្វើការកែប្រែទៅលើ ID របស់វាផងដែរដោយប្រើទៅលើ option U អញ្ចឹងខ្ញុំវាយ user mode ប៉ុន្តែខ្ញុំដូរវាទៅជា option U ហើយខ្ញុំដាក់ ID ទី1108អញ្ចឹងនៅពេលដែលយើងធ្វើការមើលទៅលើ user ទាំងអស់យើងនឹងឃើញ ID របស់ user lin ទៅជា1108យើងក៏អាចកែប្រែទៅលើ date របស់ user ដែលនៅពេលដែលថ្ងៃផុតកំណត់របស់ user ដោយប្រើទៅលើ option E អញ្ចឹងខ្ញុំអាចប្រើ sudo user mode option E ខ្ញុំដាក់2025
ថ្ងៃទី30ទៅដល់ user link បាញ់មិញអញ្ចឹងនៅពេលដែលយើងមើលទៅលើinformation របស់ user link គឺសម្រាប់ធ្វើការមើលទៅលើ expire date គឺមានអញ្ចឹងសម្រាប់ធ្វើការមើលទៅលើ expire date របស់ user យើងអាចប្រើ command មួយនេះគឺសម្រាប់ display user information អញ្ចឹងយើងអាចវាយ sudo charge option L ក៏ដូចជា user link នោះយើងនឹងឃើញ information របស់ user មួយហ្នឹងហើយក៏ឃើញថ្ងៃផុតកំណត់របស់ user មួយហ្នឹងដែលយើងបានដាក់ចូលបាញ់មិញអញ្ចឹងដល់ចំណុចបន្ទាប់គឺយើងអាចធ្វើការ log user បានដោយប្រើនៅ function L ធំអញ្ចឹងយើងប្រើ user mode ប៉ុន្តែយើងដំបូងយើងដាក់ sudo ឥឡូវនេះខ្ញុំសូមបង្កើត user មួយទៀតសិនខ្ញុំសូមដាក់ទៅលើ user add អញ្ចឹងខ្ញុំធ្វើការ log ទៅលើ user data ដែលខ្ញុំបានបង្កើតអំបញ្ញនេះខ្ញុំប្រើ sudo user mode data ហើយខ្ញុំធ្វើការមើលទៅលើ user data មួយហ្នឹងនេះគឺជា user data មួយហ្នឹងហើយវាក៏ត្រូវបាន log ផងដែរនេះគឺជា information របស់ user data អញ្ចឹងនៅពេលដែលយើងចង់ unlock ទៅលើ user data គឺយើងគ្រាន់តែដូរ option L ទៅជា option U ទៅបានហើយអញ្ចឹងយើងប្រើ sudo user mode option U data នោះuser data គឺត្រូវការ unlock វិញបាទហើយអញ្ចឹងបន្តមកយើងចូលទៅកាន់user យើង create user ប៉ុន្តែអត់ឲ្យ user ហ្នឹងមាន shell ឬក៏ command line សម្រាប់ធ្វើការប្រើប្រាស់ទេអញ្ចឹងយើងអាចប្រើទៅលើ command line មួយជួរនេះបានអញ្ចឹងខ្ញុំធ្វើការបង្កើត user ថ្មី sudo user add /s login ខ្ញុំដាក់ user ឈ្មោះនេះចាអញ្ចឹងនៅពេលដែលខ្ញុំមើលទៅកាន់ user ទាំងអស់របស់ខ្ញុំគឺ user read គឺអត់មាន bin ឬក៏ cell សម្រាប់ធ្វើការវាយ command ទេនេះគេថា no login as bin អញ្ចឹងសម្រាប់ចំណុចបន្ទាប់ទៀតគឺ option M គឺសម្រាប់ add user without home directory មានន័យថាយើងធ្វើការបង្កើត user ប៉ុន្តែអត់ឲ្យគាត់មាន home directory ទេអញ្ចឹងយើងអាចចូលទៅកាន់ user add option M ហើយឈ្មោះ user នេះខ្ញុំភ្លេច sudo បន្តមកយើងអាចចូលមើលបាននេះគឺជា user ប៉ាវបាញ់អញ្ចឹងបើសិនយើងចង់ដឹងថា user ប៉ាវបាញ់ហ្នឹងមាន home directory បានឬក៏អត់យើងអាចចូល switch user ទៅកាន់ user មួយហ្នឹងបាននេះគឺ user ប៉ាវគឺទទេអត់មាន username អត់មានអីទេអញ្ចឹងយើងអាច exit បានហើយ user data អំបញ្ញមិញនេះគឺយើងអត់បានuser read អំបញ្ញមិញនេះគឺយើងអត់បានផ្ដល់នៅ command line សម្រាប់ឲ្យគាត់សរសេរអញ្ចឹងយើងចង់ដឹងថាគាត់មាន command line ឬក៏អត់យើងអាច login ចូលបាន sudo su read នេះ this account is currently not available មានន័យថាវាអត់មាន command line ទេអញ្ចឹងយើងអាច login ចូលបានទេ
អញ្ចឹងគាត់គ្រាន់តែមាន user ប៉ុន្តែគាត់អាចប្រើប្រាស់សម្រាប់ធ្វើការអីផ្សេងៗទេអឺអញ្ចឹងចូលចំណុចបន្តទៀតគឺការ delete user ការ delete user គឺយើងគ្រាន់តែសរសេរ command line user del ទៅបានហើយអញ្ចឹងឧទាហរណ៍ថាប៉ាវមិញខ្ញុំបង្កើតប៉ុន្តែក៏អត់មាន directory អញ្ចឹងខ្ញុំចង់ delete គាត់ចង់សរសេរ sudo user del delete ទៅលើប៉ាវអញ្ចឹងនៅពេលដែលយើងចូល check ទៅលើ user ទាំងអស់គឺប៉ាវគឺបានបាត់ហើយអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ delete ទៅលើ read ម្នាក់ទៀតខ្ញុំក៏អាច delete បានដូចគ្នានេះគឺ read ក៏បានបាត់ដូចគ្នាបន្ទាប់មកគឺនៅពេលដែលយើង delete user គឺយើងគ្រាន់តែ delete តែ user ឯងប៉ុន្តែ home directory របស់គាត់គឺផ្ទុកនៅក្នុង root ដដែលអញ្ចឹងបើសិនយើងចង់ delete user ទាំង user ទាំង home directory គឺយើងគ្រាន់តែដាក់ option R ទៅបានហើយអញ្ចឹងឧទាហរណ៍ថាតារាគាត់មាន home directory អញ្ចឹងយើងអាច delete ទាំងអស់ទៅបានយើងប្រើ sudo user delete option R តារាអញ្ចឹងវានឹងធ្វើការ delete តារា home directory តារា main spool អូខេអញ្ចឹងសម្រាប់ option ឬក៏ lecture note ទី5គឺមានតែប៉ុណ្្នឹងឯងសូមអរគុណទៅដល់លោកគ្រូ